ប្លុកថ្ងៃទី2ថតឆ្នាំមុនកាត់ឆ្នាំថ្មីនៅម៉ាឡេស៊ី Good morning អ្នកនេះជា second day របស់យើងấyទៅ8ហើយស្ដាយមែនទេអត់បានហូប breakfast គេហូបឡើងឈ្ងុយយើងគេអត់ឲ្យញ៉ាំទេដោយសារ fasting មុនទៅបូមឈាមហ្នឹងអ្នកអញ្ចឹងញ៉ាំអីអត់បាននេះសែតដល់ស្ដាយចាំស្អែកញ៉ាំនេះសាច់ទៅពេទ្យណាអ្នកતમાមដើរលេងនេះប៉ុណ្ណាrồi អូឥឡូវនេះយើងទៅឡើងជ្រុញហើយអ្នកគ្នាទៅពេទ្យអ្នកនេះចរាចរណ៍នៅនេះផឹកឡើងរវល់មែនតើមនុស្សច្រើនណាហើយថ្ងៃដែលខ្ញុំមកហ្នឹងប៉ះចំថ្ងៃ holiday របស់គេទៀត long holiday របស់គេឈប់ម្ដង3ថ្ងៃអីចឹងហ៎អញ្ចឹងវាមនុស្សរៀងគួរសមដែរតារាមានតាមមើលមកជាសួរនេះជាអូតាដែលយើងគេងអូតានេះបន្ទប់គាត់ទូចមែនប៉ុន្តែវាស្អាតហើយនៅក្នុងកត្រងកដាក្រុងតែម្ដងណាគ្នាវានៅទីប្រជុំជនណាអូបាទតារាដើរឆ្លងខ្លោល់ហើយ Good morning បងដល់10ទឹកអីGet ready in the car with me in Kuala Lumpur អ្នកគ្នាឥឡូវយើងមកដល់ក្រុង Sunway ទីក្រុង Sunway ណាគ្នា Sunway នេះគាត់ម្ចាស់ហ្នឹងមហាសេដ្ឋីនៅម៉ាឡេតាំងពីហូតែលគាត់មានពេទ្យគាត់មាន mall university មានអស់ហើយចេញមកនេះក្រុងគេថ្លៃពីនៅក្រុងផ្សេងទៀតហ៎របៀបគេចង់ឲ្យមិនឌីបប្រាស់ហើយថាអ្នកមកមើលបណ្ឌិតសុខភាពអីចឹងមានអូតែឲ្យនៅមានអូតែឲ្យនៅទៀតអូថាមើលបងប្អូនអីចឹងមានអូតែស្នាក់នៅចេញពីអូតែមានម៉លមានអីចឹងទៅមនុស្សអត់ស្ត្រេសមិនថាអ្នកមកមើលឬក៏អីទេអ្នកនេះមើល outfit អ្នកមកពេទ្យគេដល់មក outfit អ្នកមកពេទ្យញាក់សាច់ដូចមកធ្វើ business អញ្ចឹងអ្នកនៅខាងលើ screen នេះសុទ្ធតែជាឈ្មោះពេទ្យដែលគាត់ធ្វើការនៅពេទ្យ Sunway ដាក់មុខជំនាញគាត់មួយថាបបិសោគាត់ប្រហែលឆ្នាំអីចឹងទៅចឹងអ្នកនេះសម្រាប់ពេទ្យហ្នឹងគេបើកតាំងពីឆ្នាំ1999រហូតមកដល់ឥឡូវវារៀងយូរគួរសមដែរចឹងនេះជាទឹកមុខយើងមុននឹងចូល check up This is me before check up my health. អ្នកគ្នាយើងតំងជួគ្នាមក check up អីហើយម្នាក់កាន់សើកាមេរ៉ាឲ្យមកពេទ្យគេឆ្លងតែហេតុចែកពួកនេះមកពីណាតែងខ្លួនណាមកពេទ្យដូចមិនសមជាអ្នកជំងឺហ្នឹងហើយដូចមិនសមជាអ្នកជំងឺសោះដូចមកប្រកួតបងកញ្ញាប៉ែជាងគេបានអត់ស្រុកទៅប៉ែគេបាញ់មើល outfit ទេអ្នកគ្នាខ្លះពាក់មកធ្វើ business អ្នកគ្នាចេះសុំបានប្តីមួយណាប៉ិតមកជួយយើងអ្នកគ្នាខំមកបូមឈាមសម្រាប់អ្នកភ័យដល់ក៏ស្ដីគេចូលបន្ទប់វះកាត់មែនតាទៅពេលខំបូមឈាមសោះភ័យទៅគេនាំទៅវះកាត់ឯងទៅបើកតាមរុស្ស៊ីដល់អត់ភ័យសោះគេបើកតាមរុស្ស៊ីទៀតអញ្ចឹងមុននឹងយើងបូមឈាមយើងត្រូវពិនិត្យ temperature សិនហើយគេសួរឈ្មោះយើងបញ្ជាក់អីចឹងទៅហើយតោះមកយើងទៅរងចាំសិនដើម្បីគេហៅឈ្មោះមកធ្វើ step បន្ទាប់ទៀតកុំបបែសបាយមកអាប៉ាប៉ាឥឡូវយើងពងអង្គុយចាំគេហៅជួសឈាមមួយទៀតមុននឹងយើងពិនិត្យសម្ពាធឈាមអ្នកគ្នាអញ្ចឹងយើងមកនេះយើងគ្រាន់ចង់សាក experience Sunway Medical ហ្នឹងទេអញ្ចឹងដឹងថានៅស្រុកគេហ្នឹងមិនដែរនៅម៉ាឡេយើងបែរទិសមកនៅម៉ាឡេអញ្ចឹងណាអ្នកអង្គុយចាំមិនដែរមានអារម្មណ៍ថាអត់ជួសហិចដឹងថាខ្លួនឯងអត់ឈឺអីហ្មងអូមិនដែរទេអត់និយាយចេញទេប៊ីសាឡងគេសួរថាចេះទៅជួសខាងไหนដែលមានបទសឡងក្មេងភ័យបាទមិនដែរមានអារម្មណ៍មិនដែរ
bà đã sắm phía cái cho lan là đào về nhau mấy chẳng cho tới cái xua mua dương tại đại cái khăn trở lỏng chẳng này nào nè xua tại đại bà trẻ hay xua những cạnh ngày na khai na năm na mua ấy hay muốn nó đá xua cái bình năng pay ót mày đá ông đấy ót pay thế là đá đưa cái bình năng ấy nè nhóm ót khăn mà trôi thế tại nhóm khăn chư trùng ngữ mình chư mà trôi chứ bao bài so ti mùi ấy đại nhóm check so cọp hiệp nâng bờ tây Malaysia cứ nơi pet Sunway Medical năng ấy muốn những ba tới bờ tây chết khang chờ mình tên bờ tây phình đặc khơi tới bờ tây Malaysiaนี่ก็มีเนี่ยbộแพขมายยังได้แต่ก็เฟอร์การนั่งเปอร์เซ็นต์เนี่ยจังบานเนี่ยbộแพจีขมายก็มีด้วยเนี่ยแต่เปอร์เซ็นต์เนี่ยคลั่งอังเลมาไอเต้เผอไปอังเลtớiผู้คนอย่างอังเลรู้แต่มาดองเนี่ยนั่ง second language เก๋ขอทำมาเป็ดเปรียบใจกับเต้คลักๆประกอบใจเนี่ยเจ๊ก็อัดเจ๊ได้เนี่ยเนี่ยแต่ยมอันมาใช้จังเงือทุนทงอไอเต้ทำมาจูเชี่ยมจังยมอัดเถอการจังบันเนี่ยbộแพเต้โอเคส่วนใดอย่าง thank you โอเคhai lấy những đò vẹp cái băng thọt mà đòn nè này ô đại cái này thọt từ vinh từ màu chẳng ông thọt bà đá phăng cho nó nè thời cái chả nè này xa con nó khai mà trôi mà thế đặc biệt những phăng cho nó quạt này còn hên nữa idol follow mà miên mô tận nạp hiếp á chắc em follow tới con đá mà con follow nè này vềต่อไปยังบ่มชิมให้คือเกี่ยวกับกุปองยังมวยมันเนี่ยมวยมาเพชันนั่นมันจะเงินนั่งเกี่ยวกับมวยเวียต่อแผงริงกิตนั่งสมาร์ทเหมือนแผงchứยังไอ้จะยำไอ้nó còn tin ghê ba này chẳng cái này à chắc là con buông chay chứแนวนี้ดับแผงริงกิตเนี่ยเป็นนี่tinhมันแต่กาแฟมาแก้วthế trong nhâm ấy nè cái tinh luôn ấy thêm lưỡi luôn ấy tới ok nó này chẳng là dương bồn chiêm hào ấy hay dương bùng thua là hay nâng họ tới nhâm ấyจังนี่แข่งแปดก็สมทอถูกจุ่มขึ้นเนี่ยประต่อไปยังมาจูเชียมเฮาจังนะประตายังได้จำยอดละตะพอเป็นอะไรเงี้ยล่ะให้ยังมาจูเชียมนี่ได้คือแข่งแปดcái sponsor เอาเต้เนาะคนนี้เบิร์นจะไปกับจับจูเชียมcáiดึงgì là bạn màร้อยคอมาร้อยนั่งยอดดังอัดจำเต้เนาะคนนี้พลิกบัตรไรบัตรในขมายจั่วแต่นักเนี่ยนักแปดcáiนี่มันอะควาเรียมเด็ดในขอขนองนั่งนู้นอ่างไข่อ่ะvậy đấy thưa chính nó đi xa tận nửa chứแปดcáiนี่โอเมกิเลฟชาโน่เด็ดมันเพลย์มันชาโน่ต่อโอ้ยเนี่ยลอยอ่ะนั่นแปดเกย์ไอ้ยอแตงโมเบรกฟาสยังเคลียร์ได้เนี่ยนี้เลยบานเราบอกยามไหมแต่มอมชูเชี่ยไหมไอ้ห้อยแต่มอมมันย้ำมันchất đậm mùiเคลียร์ได้จังไก่ยอดđấy nèนี้มาโฮมนั่นนี่เหมือนเนี่ยใช้ออเดอร์เต้ยำมันกาเต้โฮมมันเละรู้chấtบานมันเละจังนั่นเนี่ยแบบเกย์มีนตีมีนไอ้จังเตยแต่มามันเละก็ยำช่างได้แต่ซาตาพิชเชิญมีกัดจันมาโฮมมันเละกัดจันนะจังมาโฮมพิชเชิญคือยืงไอ้แต่ตัวโยบานเชิญมันแต่จังต่อไปยืงยำห้อยยืงดาวทูแปดมาดองกองจ่ายไปไอ้ทมนี่คือกดเนี่ยบอกแพนในแปดนั่งแต่มาดองกดจีจุนจีขมายยืงได้เต้ให้นั่งข้างบองเนี่ยเธอการนั่งเชิญมันแต่เนี่ยกดจำในนอแปดให้ตื่นได้หรือก็กับได้กับหนาในแปดไอ้จังเตยจังมนหนึ่งเกจะประดับเกมีน welcome drink จิตตะปอมตะโขยตะไอจังนั่นใจยืงมนหนึ่งยืงดาวทูแปดบอกเกนทูแปดเกมันแบบเพลย์นั่นเนี่ยดาวหอบเมาส์ดาวมันจมแปดเกให้ลานดาวจอนดีกูเกให้เมียนผู้จัดเนี่ยแทนเมียนไอ้จังเตยมันตีจักรเฉลี่ยไอ้เซนที่นี่นะเนี่ยหนังเคยไงโอเคหนังเนี่ยจังเกมีน welcome drink ต่อไปยืงระดับเชียมเฮาจังนะตะปอม fresh apple này bọn trái dân dịch và mình ngoàiไอ้นี่บงใส่กระปุกแต่เป็นโยนเปียกเกียร์บอสซันเวย์เซนเตอร์นั่งไงมีนเชิญจวนเหมือนแต่กระไรในย่อมปุ่งเนยแบบตัวนี่คือกระไรมาหลอกมาหาได้ก็บางแผลปีมาเซินกอดฮาปีวอเตอร์นาคลาเมียนไอ้คลาของนั่งเซินนี่คือสมัยมันเนยใสเอฟเชียบาจงเงือมาฮาริฮากอดบานจูนมาเมื่อเหมือนเซินได้โดยเชียกอบเชียบาสโบนเชียบาไอ้จังนั่นนะคือยังเซินเชียบาเต้ผ่านนี่สมัยโกนขมิ้นเนี่ยคือไม่ขมิ้นช่วงไหนไม่ขมิ้นจังนั่นนี่คือใบชายจอนขมิ้นจังนั่นเนี่ยวิดีโอปีแปดเกมมาโอ้เนี่ยสักนั่นก็ไหลโอตาบอกเวียนอย่าโอตาซันเวย์หนังดังนั่นไงนั่นเนี่ยไหลนี่chỉไหลบอกของขมิ้นจัง everything คือชุดเหรอจังตามแต่ปั่นมันมวยคือเกมเนี่ยจำในน้อมทูกายยืนละโหแต่มาดองการสมาโกมบอกเกมคือก่อกระดาษแตะเหมือนแต่เนี่ยคนนี้แปดในสองเกมนี้มีร้องท่าโจม้าแมนดูจีแปดจะแมนเนี่ยจะงือเตะโอ้ม้ามีร้องท่าลมห้าร้องแต่มาดองเนี่ยคนนี้ส่งไปตะแขกงขมิ้นเกมประตูกงขมิ้นเอ็นนั่นคือมีกระโอเคมีเพลย์กราวน์หรือก็ไอ้เซนเซ่ให้ยมนี่เคยกับน้องไปกับโจเลนแต่มันติ๊กได้นั่นคือแต่น้องเตะชนะมาร้องยังได้จังกับประตูสนูซัลเลนรูไม่เกมนี้โดยประตูกระโอเคจังเนี่ยคนนี้มีเพลิงมีไอแน่ในจังเตะลอยบอกเกมเนี่ยคนนี้ทำมานะขมิ้นเมาแปดคลาจังนะแต่เ
មើលក្មេងៗនៅប្រទេសនេះប្រហែលជាគេអត់ខ្លាចពេទ្យទេបើមកសบายៗម៉ងនេះគ្នានេះទីច្រឡំតាល់អានេះហ៎ពេទ្យទេណាយ៉ាងនេះជាជាន់ទី15មួយជាន់គឺសិតតែមានកាយផ្ទាល់ខ្លួនគេដើម្បីចាំហើយជាន់នេះមាន activity ធ្វើច្រើនមែនតើមានតាំងពី cinema មានតាំងពី karaoke lounge អញ្ចឹងឥឡូវយើងទៅមើលសកម្មភាពនៅក្នុងជាន់នឹងអ្នកគ្នាចឹងអ្នកគ្នាកន្លែងដែលខ្ញុំពងនៅនេះគឺសម្រាប់ចាស់ជរារស់នៅអ្នក retire អ្នកអីចឹងណាគាត់រស់នៅនឹងហើយអ្នកគ្នាមើលទស្សនភាពទៅវាស្អាតមែនតើវាសមក្នុងការឲ្យមនុស្សចាស់គាត់រស់នៅអញ្ចឹងណាអ្នកគ្នាអញ្ចឹងវាតំណងមែនតើហើយគេមានបារមាន lounge មានអាងទឹកកន្លែងបុកប៊ីយ៉ា piano អីចឹងណានេះគូសំកន្លែងនេះកន្លែងបារគេណាគ្នាអូហើយដល់កន្លែងញ៉ាំអីយើងមើល view damn ទុកមីកុងពលឺក៏ដោយក៏វាសុខចិត្តអង្គុយបែរទៅហើយទូរស័ព្ទឃើញ ម្នាក់គេនាំគ្នាថតណាគ្នាខ្ញុំសុំមើលមនុស្សយើង order អីញ៉ាំសិនហើយម៉ោង1ជាងរៀងឆែលម៉ោងដែរអីខ្ញុំរឿងញ៉ាំបាញ់ណាគេហៅទេបាទខ្ញុំគឺលឿនមែនតើគ្នាយើងកំពុងតែនៅលើអូតែលរបស់ Sunway ក៏ដូចជាពេទ្យដូចគ្នាអ្នកគ្នាអញ្ចឹងនៅហ្នឹងគាត់មានគ្រប់ facility ទាំងអស់តាំងពី mall តាំងពីអីទាំងអស់អ្នកគ្នាមើលទៅខាងក្រោយខ្ញុំទៅ view ស្អាតមែនតើហើយយើងកំពុងតែហូបអីជាមួយនឹង influencer KL អញ្ចឹងអ្នកគ្នានេះជាម្ហូបរបស់គេអ្នកគ្នាតំណងញ៉ាំមែនតើនៅដឹងយកមួយណាទេខ្ញុំYeah, calorie ហើយ protein មាននេះឥឡូវយើង order ហើយយើងញ៉ាំសាច់ជៀម steak ជៀម ខុសប្រទេសដល់ពេលឃើញខំទៅធ្វើមកទៅធ្វើដូចគេតាមក្រុមហ៊ុនតាមគ្នាដែរលើឲ្យបងឯងតាមបងឯងខុសដោយសារខ្ញុំវាគ្រប់អញ្ចឹងទៅវាមាន sub company ផ្សេងគ្នាមាន Thank you so much អូខេអ្នកទាំងអស់គ្នានេះជាម្ហូបរបស់យើងអើយជាដំបូងយើងសូមឲ្យកាមេរ៉ាញ៉ាំមុនសិនបន្ទាប់មកបានយើងញ៉ាំស្ទឹកជៀមនេះដូចជាក្នុងម៉ឺនុយថ្លៃមែនតើដូចជា20រៀលជាង10រៀលជាងខ្ញុំភ្លេចបាត់ហើយដល់ថ្លៃតែអរគុណខាងពេទ្យដែរពួកគាត់អ្នក cover យើងទេសាច់ជៀមគេនេះញ៉ាំទៅវា juicy ដែរណាគេគាត់រៀងឆ្អែតតិចតែឆ្ងាញ់ហើយទទួលយកបានញ៉ាំនៅលើ sky អែមស្រែមតែម្ដងបន្ទាប់ពីញ៉ាំហើយក៏យើងដាក់បងអែមមួយមើលក្រែមជាមួយនឹងប្រោនីបាទបន្ទាប់មកក៏យើងដើរធួពេទ្យតនេះគេអានេះរោងកុននៅពេទ្យគេណាច្រឡំនេះអូតែលទៅSunway Century អញ្ចឹងភ្ញៀវអីគាត់ចង់មកអីបុកមុនអញ្ចឹងទៅចូលមកមើល free បណ្ដោយឥឡូវហ្នឹងមានម៉ាជាងមានអីលេងទៀតពេលយើងមើលឃើញហើយតុបដែលអ្នកឃើញនេះគឺជាបន្ទប់ karaoke របស់គេអ្នកគ្នាអាចមកកក់ឲ្យច្រៀងលេងជុំគ្រួសារបានអញ្ចឹងណាបើមិនមកស្នាក់នៅ Sunway ឬក៏មកមន្ទីរពេទ្យអញ្ចឹងទៅអ្នកគ្នាខ្ញុំចូលមកនេះហើយចាស់ទៅក៏នៅចង់រលួយឲ្យបានច្រើនដែរស្អីយើងស្រួលរស់នៅដូចឋានសួគ៌អញ្ចឹងឋានសួគ៌លោកកិច្ចនេះមើលពីកម្ពស់ជាន់ទី22យើងចង់ទៀតអញ្ចឹងអ្នកគ្នាឥឡូវយើងមកកន្លែងកូនក្មេងហើយ already Not yet. Okay Your hand ហើយយើងត្រូវពិនិត្យហើយពាក់ម៉ាស់នេះជាអូតែលគេវ៉ាវអូតែល Yeah 8,800 ringgit Malaysia. And 800 is the credit, dining credit. Okay. So 3 meals per day included. Smart TV. And then all what you see is included. You just need to bring your clothes in. Utility bills is included as well. Wi-Fi is included. And then the anti-fall detection is for assisted living. Okay. Those that need. Wow You can see Sunway Lagoon, facing Sunway Lagoon. That side is facing. rồi anh đang gai tha sus sus ở sao chẳng lệ à tầm hôm không tầm hôm không ấy tầm hôm thông chiêng anh đi cái Sweet room. wow
bật lương bố Don't have fun. How many bedroom? Chân đôi nè theo băng khơi chắc là nên ở tại săn về kia này nòm những đa châu mớ miên bật tốc chờn thay mình tên nè khía tai bật tốc thông thông chân nơi ban tập pi nhẽ nè khía bạn nè lợi dương chập đam cho là tập hall lấy bật tốc pi dương bật đặt hói chân trong đăng than là tập hall tặng nó khía nè đọc bay nè tới chỉ nè hiện bốc bùa đái nè khía ở lại tế không phải là chia score đi men ok nó nè chân dương ở 110 là tập hall hay như tập 8 គេអូខេអ្នកនេះចឹងមុននឹងខ្ញុំចេញរីសហើយអីខ្ញុំអត់បញ្ហាអីទេគ្រាន់តែថាលើសជាតិ cholesterol បន្តិចអញ្ចឹងជាតិ cholesterol ហ្នឹងខ្ញុំត្រូវហាត់ប្រាណឲ្យបានច្រើនហើយនឹងខ្វះជាតិទឹកអញ្ចឹងប្រហែលជាខ្ញុំតមទឹកខ្លះអីចឹងទៅហើយមកបណ្ឌិតទៅវាអញ្ចឹងណាអញ្ចឹងយ៉ាគេបញ្យល់ខ្ញុំកុំក្បាយដុកទ័រគេអញ្ចឹងអ្នកនេះអាចមកសាកបានខ្ញុំមកនេះគឺ8 Sunway នៅហ្នឹងក៏គាត់មានលក្ខណៈបណ្ឌិតជំងឺទូទៅវះកាត់មហាហេតុឬអីផ្សេងៗនៅ8 Sunway ហ្នឹងម្ដងហើយគាត់មានអូតែលគាត់មានចំមមានអីចឹងអ្នកគ្នាមក community Sunway ហ្នឹងគឺសិតតែជាពេទ្យតែម្ដងអញ្ចឹងយើងអាចមក check out បានអ្នកគ្នាអាចមក try បានអញ្ចឹងល្អមែនទែន survey គាត់ក៏ល្អដែរអាចមកសាកបានអ្នកគ្នាឥឡូវយើងបាន result ហើយហើយនេះជាក្រឡផលរបស់យើងវាមាន interesting ទេអ្នកគ្នាគាត់ថាខ្ញុំលើសជាតិ cholesterol ហើយនឹងខ្វះជាតិទឹកប៉ុណ្ណា nice តែយើងមិនមែនជាភេទអត់ណា អូខេអ្នកគ្នាយើងបណ្ឌិតហើយឥឡូវយើងចេញទៅវិញហើយមកតាំងព្រលឹមម៉ោង 8 រហូតដល់ម៉ោង 4 ជាងអត់មានបញ្ហាអីទេនិយាយទៅមកមួយថ្ងៃនេះគឺ stuck នៅពេទ្យសុទ្ធអត់មានបានទៅណាទេតែ yes sir ដឹងខ្ញុំទៅណាអ្នកគ្នាពងដេកនៅកណ្ដាលពេទ្យ ឆ្លាញ់កាមេរ៉ាហ្នឹងមក តែញ៉ាំ កាមេរ៉ាហ្នឹងខូចនេះមិនមែនខូច នៅនេះ traffic នៅម៉ាឡេស្ទះដល់កហើយថ្ងៃបុណ្យអីគេជាតិគេអូខេអ្នកគ្នាខណៈពេលនេះគឺយើងដើរឆ្លងផ្លូវផ្លូវតែភ្លើងឡើងមកអូខេអ្នកនេះអញ្ចឹងអានេះជាកាក់អតេះភ្លើងដែលយើងនឹងជិះហើយឥឡូវគ្នាយើងពុំទិញយើងឲ្យ experience ម្នាក់មួយអញ្ចឹងដើម្បីឲ្យពួកគាត់ទិញអញ្ចឹងណាហើយមួយចន្លង ទៅយើងមកដល់ផ្លូវរទាសភ្លើងហើយអីច្រឡំមកដល់អតេះភ្លើងហើយអញ្ចឹងនេះយើងធ្វើដំណើរទៅ Pavilion គេតែដែលធំជាងគេដែរលក់របស់ brand ច្រើនជាងគេនៅ Malaysia ហ្នឹងគាត់អត់មានលុយទិញអ្នកគ្នាយើងទៅរកអីញ៉ាំទេ vibe នៅនេះវាច្រើនចិនកាត់ចិនច្រើនមែនតើហើយកន្លែងដែលខ្ញុំចុះទៅនេះគឺ food court របស់ចិនហ្មងភាគច្រើនអត់មានរបស់ Malay ទេអ្នកគ្នាចុះទៅដល់អត់ឃើញមានអីតំណងឲ្យយើងឡើងមកលើវិញសម្រាប់ចិត្តញ៉ាំសិតចកាអាំងនៅ Malay តែម្ដងបែបចិនណាមិនជាថ្លៃមែនដែរចាប់ដាក់ដូចជាអស់ល្បាក់ 100000 អីទេពេល 100000 រៀលហើយយើងញ៉ាំបានគ្នាដល់ទៅ 5-6 នាក់អស់ Thank you. Mà đây plau mà lé mà. Chú chết ấy thông thông để điện cục. Nâng đói cho mà kho đỏ Hồi nhâm hao vậy trên mày đá ngày tên đặt bài trên mày đá không em mỗi nhâm không được mai con thao gì nhằm làm đập nắp trong cái đầu chú chết nhâm ấy thông thông bon không nghe trời nghe cho đất cho
អូខេ បាយ តែប្រៃខ្លាំង cho nó tập hợp xong thêm trong mình biết đấy ណាស់គ្នា chocolate berry នេះនៅខាងក្រោមផងនេះ highly recommend មកឆ្ងាញ់មែនទេmatcha របស់គាត់នេះក៏ឆ្ងាញ់ដល់ហើយគ្រប់យ៉ាងជាតិវា real tiramisu matcha មកការនេះគឺខ្ញុំញ៉ាំក្រែមដូចកងក្មេងយ៉ាងអ្នកគ្នាក្រែមនេះមិនមែនថោកណាអ្នកគ្នាបើប៉ុណ្ណឹង5រៀលណាអ្នកគ្នាញ៉ាំមានអស់ទេដាក់តែមួយម៉ាត់ហ្នឹងហុចឲ្យខ្ញុំហីហើយសួរថាឆ្ងាញ់អត់ផងអ្នកគ្នាតែគេធ្វើមកដើម្បីតែចិត្តមនុស្សឲ្យទិញឲ្យថតរូបផុសតែប៉ុណ្្នឹងទេអញ្ចឹងនេះជាផ្លូវដែលយើងដើរទៅ Pavilion ហើយប៉ះចំថ្ងៃខ្ញុំដើរហ្នឹងភ្លៀងទៀតភ្លៀងរាវបាត់អញ្ចឹងមកហើយភ្លៀងនៅស្រុកនេះគ្រាប់ធំមែនតើពេលខ្ញុំទៅចំប៉ុន Hindu របស់ម៉ាឡេស៊ីហើយគេ decorate ស្អាតមែនតើសំខាន់ក្នុង mall នេះគេមានតាំងនេះ Lego នេះប៉ុនយៈហ្មងជា Lego គេធំមែនតើធ្វើពី Lego អស់គេមាន exhibition Lego នៅនេះណាអាការប៉ុណ្ណានេះធ្វើពី Lego វាច្រើនដល់សិត Lego អស់នៅក្នុង mall គេមួយហ្នឹងចូលអត់នេះចចយធ្វើដូចគុណកាបដែរជួយផងគុណមេដាបៃតាមកបងដាក់បងមកខ្ញុំបាយឲ្យនេះlàកណ្ដាលខ្នងខ្ញុំគុណមេដាវិញទៀតមកតែបាយបជាឲ្យគេមើលឲ្យអ្នកផ្សេងមើលឃើញ See you episode 3 ở Phnom Genting. Bye.